បាទសួស្តីបងប្អូនអរគ្នាសម្រាប់ម៉ាក់ប៉ាឬក៏សិស្សទាំងអស់ដែលចង់ដំឡើងថ្នាលបឋម PRP ដំបូងយើងត្រូវមានកម្មវិធីជ្រោមទេបាទហៅថាកម្មវិធីជ្រោមយើងចូលជ្រោមហើយដំបូងយើងត្រូវស្វែងរកពាក្យ PLP បាទ PLP តែប៉ុណ្ណឹងក៏បានដែរឬក៏យើង search សិនមកបាទឥឡូវចេញហើយគឺ PRP Primary Learning Program ឥឡូវយើងចុចចូលលើវាមកបាទតែមកចេញបានប៉ុណ្ណឹងបាទចេញហើយដល់កន្លែងនេះដើម្បីតម្លើងនៅលើទូរស័ព្ទដៃក្រង់យើងបានដំបូងយើងទាក់ត្រេ3បាទត្រេ3ហើយឃើញចឹងបងប្អូនរកពាក្យថា add to home screen ឥឡូវខ្ញុំឃើញហើយ add to home screen ចុច add to home screen ទៅមកយើងចុចពាក្យ install បាទ install ឥឡូវខ្ញុំ install បានហើយចាំបន្តិចមកថាវានៅលើអេក្រង់ខ្ញុំហើយអត់ខ្ញុំទៅ check មើលសិនបាទហើយខ្ញុំចុច home ហើយខ្ញុំត្រូវមើលអេក្រង់ឥឡូវគឺបាទគឺមកហើយគឺបឋម PRP នៅលើអេក្រង់នេះមានន័យថាជោគជ័យបាទសូមអរគុណ